អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នាំគ្នារិះគន់មេប៉ូលីសដែលមិនចាត់វិធានការលើមន្ត្រីប៉ូលីសម្នាក់ដែលបន្លំលួចយក iPad របស់ពលរដ្ឋប្រតិកម្មរបស់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បែបនេះធ្វើឡើងក្រោយពេលមន្ត្រីនៅនាយកដ្ឋានការពារព្រំដែនទឹកនៃក្រសួងមហាផ្ទៃឈ្មោះលោកសាក់បីហេងហាប់បានលួច iPad ពីផ្ទះមួយកន្លែងដែលផ្ញើលុយនៅក្នុងខណ្ឌទួលគោកក្នុងក្រុងភ្នំពេញកាលពីថ្ងៃទី30ខែឧសភាម្សិលមិញប៉ុន្តែក្រោយពេលម្ចាស់ហាងបានបង្ហោះវីដេអូនៃសកម្មភាពរបស់មន្ត្រីប៉ូលីសដែលយក iPad នោះរួចមន្ត្រីប៉ូលីសរូបនោះបានយក iPad នោះទៅប្រគល់ឲ្យម្ចាស់ដើមវិញដោយប្រាប់ទៅម្ចាស់ iPad នោះថាខ្លួនច្រឡំដៃយក iPad នោះតែប៉ុណ្ណោះប៉ុន្តែមតិមហាជនទូទៅលើកឡើងថាទង្វើរបស់មន្ត្រីនគរបាលរូបនេះមានចេតនាលួចរបស់គេមិនច្រឡំដៃនោះទេក្នុងចំណោមអ្នករិះគន់ទាំងនោះអ្នកប្រើប្រាស់ Facebook ម្នាក់ឈ្មោះលីបេឡាបានសរសេរនៅលើ Facebook របស់លោកថាឫសគល់នៃបញ្ហាសម្រាប់កម្ពុជាគឺមន្ត្រីរបស់រដ្ឋមិនព្រមចោលវប្បធម៌ការពារមន្ត្រីអាក្រក់គេមានទាំងវីដេអូហើយថាច្រឡំយកទៀតនេះគេហៅថាបន្លំមិនមែនច្រឡំនោះទេលោកបន្តថាករណីខ្លះព្យាយាមលាក់បិទព័ត៌មានមិនព្រមស្វែងរកការពិតឲ្យពលរដ្ឋចាំតតែមានកិច្ចអន្តរាគមន៍ពីនាយករដ្ឋមន្ត្រីបានធ្វើការបង្ហាញការមិនពេញចិត្តរបស់អ្នកប្រើប្រាស់បណ្ដាញសង្គមបែបនេះធ្វើឡើងក្រោយពេលដែលសមត្ថកិច្ចបានបង្ហាញលទ្ធផលនៃការស្រាវជ្រាវនេះថាមិនមែនជាការលួចនោះទេប៉ុន្តែជាករណីច្រឡំបាទអគ្គស្នងការនគរបាលជាតិលោកនិតសវឿនបានប្រាប់សារព័ត៌មានក្នុងស្រុកដែលស្និទ្ធនឹងរដ្ឋាភិបាលនៅថ្ងៃនេះថាបន្ទាប់ពីបញ្ចប់ការសួរនាំនៅឯនាយកដ្ឋាននគរបាលព្រំមិនទាន់រួចសមត្ថកិច្ចបានអនុញ្ញាតឲ្យមន្ត្រីនគរបាលរូបនេះត្រឡប់ទៅផ្ទះវិញដោយសារមន្ត្រីរូបនេះបានធ្វើកិច្ចសន្យាអប់រំនិងមានអ្នកធានាត្រឹមត្រូវបាទលោកនិតសវឿនបន្តទៀតថាករណីនេះមិនមែនជាករណីលួចទេគឺជាករណីច្រឡំហើយភាគីទាំងពីរទាំងម្ខាងម្ចាស់ហាងនិងមន្ត្រីនគរបាលក៏បានសម្របសម្រួលគ្នាបញ្ចប់ហើយដែរម្យ៉ាងទៀតម្ចាស់ហាងក៏មិនបានដាក់ពាក្យបណ្ដឹងអ្វីនោះដែរបាទចំណែកអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃគឹមខឿនប្រាប់សារព័ត៌មានក្នុងស្រុកថាឪពុកម្ដាយមន្ត្រីប៉ូលីសដែលជាប់ការសង្ស័យរូបនេះបានអះអាងប្រាប់សមត្ថកិច្ចថាមួយរយៈពេលចុងក្រោយនេះកូនរបស់គាត់មិនមានសតិល្អនោះទេបាទទោះបីជាយ៉ាងណាក៏ដោយ Facebook ឈ្មោះវិចិត្រច័ន្ទបានសរសេរថាឲ្យតែបែបនេះចុះនោះស្រុកយើងច្បាស់ជាមានអត្រាចោលលួចកើនឡើងហើយនៅពេលគេលួចគេតន់ឆ្លើយថាច្រឡំទៅគឺរួចខ្លួនបាត់ទៅហើយចំណែកគណនី Facebook ឈ្មោះសធិរាយើងបានសរសេរថាបើអនុវត្តអភិក្រមទាំង5ឆ្លោះកញ្ចក់ងូតទឹកដុសក្អែលព្យាបាលនិងវះកាត់មិនបាននោះរដ្ឋាភិបាលនឹងបរាជ័យចំពោះកំណែទម្រង់របស់ខ្លួនក្នុងអាណត្តិទីនេះចូលមកអើយអស្អាតសោកស្គូលថ្មីលក់អូខេតែគេមកទេI'm going to have your iPad.
ជាលក្ខខណ្ឌរបស់ខ្លួនឃើញមកនឹងយោយកោមកដល់លុយដកលុយទៅតាមហោការនោះអូយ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 ជាញ៉ៃទូសាប châu này nè, mới khơi lục đầy lại cái chợ nè. Anh chợ lục đầy cho lại cái chợ này. Nó lục đầy vô nè thằng nhé, mơ tam cái chợ nè. Khách nhầm đã lên nè. Lại cái chú xa cho chú. ចូលមកចាំដកលុយវាដកលុយ20រៀលចូលចាំយកលុយប៉ាពងដកយើងតាក់មើលសៃហាដើរតាមមើលកាត់មកបាទវាអត់មានមនុស្សបាទគេយកទៅគេមើលឃើញនេះគេយកហ្នឹងនេះបើសិនមានបើបានមានលុយអីខាងនេះទៅយកទៀតណាលុយទៅអូទៅអឺមិនចាញ់ញញើនេះកងនៅនឹងតែម៉ាម៉ាកងនេះក៏អត់ចាប់អារម្មណ៍កងគាត់មិនចាប់ព្រោះថាយកវិញយកឯងថាគាត់មិនឃើញហ្នឹងហ្នឹងកងដើរទៅវិញទៅកងដើរទៅវិញលើកដៃមកដៃមក
កុំហ៊ានយកព្រាមណាដល់ដល់យកមករយតបាត់រយតបាត់